สดเนี่ยต่างออกนี่ในขนมไงนี้เนี่ยยมเมียนแต่เราปอสไว้แล้วมันก็เฉยมองอะให้ชิบุนแพงกว่าเราhaiแต่เรานั่งยมมาเฟิร์มหอบปีมกตีมวยยมมาช่างสกอให้มวยเจยังยมมาช่างมวยสุฉุกแต่อะไรจับด้านเธออยู่มวยยมต่างออกนี่บองไล่ยมจับด้านจับตะลงในวิสอาสันมาแน่โลเหมือนแต่ใส่เวลาปอสไว้จังไง lời nó nhâm chập đam cặp từ lâu là bây giờ thì trắng bạch thịt đâu là tạc tròn tíต่อไปเรียบจำเครื่องรูหายเลยนะยมจับดามจำอันบองล้ายยมจับดามช่างจะลองสันยมขอสกอร์กับหอม
បន្តមកទៀតខ្ញុំចាប់ផ្ដើមចាក់ទឹកខ្ទិះដូងចូលបន្តមកទៀតខ្ញុំដាក់ត្រឡោងចូលបន្តមកទៀតខ្ញុំដាក់អំបិលចូលបន្តិចឥឡូវនេះខ្ញុំចាប់ផ្ដើមឆាត្រឡោងវងឡើយខ្ញុំចាប់ផ្ដើមលេងខ្ទឹមសខ្ទឹមខហើយនឹងគល់ខ្ទឹមនេះសិនដាក់ទឹកត្រីចូលដាក់សាច់ជ្រូកចិញ្ច្រាំចូលម្សៅស៊ុបស្ករសអំបិលដាក់ប្រេងខ្យងចេះដាក់ចូលបន្តិចតមកទៀតខ្ញុំចាក់ត្រឡោងចូលវ៉ាវត្រឡោងរបស់យើងល្អមែនតើណាឥឡូវនេះខ្ញុំចាប់ផ្ដើមរោយដូងពីលើអូយត្រឡោករបស់យើងឆ្អិនល្អមែនតើតមកទៀតខ្ញុំចាប់ផ្ដើមរោយស្លឹកខ្ទឹមហើយនឹងម្រេចពីលើដាក់មកយើងដូចយកទៅភ្លក្សនេះដំឡូងឆាហើយនឹងដំឡូងឆឹងរបស់យើងឆ្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាតើបងឡើយខ្ញុំសាក់ញ៉ាំជាមួយនឹងដំឡូងឆានេះសិនអូឡើងតំណងញ៉ាំមែនតើហ្មងណាហើយនិយាយពីពណ៌វាឡើងស្អាតហ្មងហើយមែនតើសាច់កន្លងឡើងល្អួតហ្មងណានេះដំឡូងឆឹងអែមឈ្ងុយឆ្ងាញ់មែនតើបើពណ៌ក្នុងវាណែត្រឡោករបស់យើងពណ៌ឡើងស្អាតមែនតើហ្មងណាពណ៌ឡើងស្វាយអែមមុតឆ្ងាញ់មែនតើអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយបាយ